ាយសួស្តីអ្នកនាងសូមស្វាគមន៍មកកាន់ page សាទគុនឌីធូលបាទថ្ងៃនេះគឺម៉ាស៊ីនភ្លើងបានមកទៀតហើយបាទលោកបងគាត់ឲ្យកម្លាំងឲ្យបាទនេះនិយាយទៅចំពោះម៉ាស៊ីនភ្លើងគឺខ្ញុំអត់ចង់លក់ទេដោយសារតែវាធំវាម្បាក់ដឹកចេញដឹកចុះចេញដឹកចូលណាហ្នឹងហើយហើយឥឡូវគាត់សុំឲ្យខ្ញុំយកមកឲ្យគាត់មួយគ្រឿងទៀតហើយបាទខ្ញុំម៉ាក់របស់វាភាសាថៃគេដាក់កាធីងដាំហ្នឹងហើយវាអាចជាគោព្រៃព្រោះឯរូបនេះរូបគោព្រៃហើយប្រភេទម៉ាស៊ីនសេតប្រភេទម៉ាស៊ីនអូតូហ្នឹងហើយយើងប្រើប្រាស់អូតូម៉ាទិកយើងអត់មានអាចដំឡើងជាអីលើខ្លួនឯងបានទេគឺទៅយើងបិឆេះវាទៅគឺវាឆេះលក្ខណៈអូតូម៉ាទិកយើងប្រើភ្លើងខ្លាំងឬខ្សោយគឺវាដំណើរការតាមហ្នឹងឯងអូយធ្ងន់ណាស់អូខេនេះយើងយកពណ៌ពណ៌ស្ពោលោកពណ៌អីគេពណ៌លឿងហ្នឹងហើយអានេះប្រភេទម៉ាស៊ីនយើងយកពណ៌នេះកម្លាំងភ្លើង220វ៉ុលហ្នឹងហើយហើយឥឡូវជិះទីទៀតខ្ញុំនឹងហាយកេះឲ្យអ្នកគ្នាមើលបាទហើយនឹងសាកធ្វើតេស្តមុននឹងយកទៅឲ្យគាត់អូខេគេមើលគាត់ឈឺជន់បាទព្រោះអានេះវាមុនមុនអមងមកបានមិនគឺនៅក្នុងនឹងទាំងអស់បាទគឺអ្នកលក់អត់ខ្វាយខ្វល់បោះជន់មិនដាក់ឲ្យប៉ុណ្ណឹងនេះសភោណែនាំមានដូចគ្នាប្រើមិនអីមិនមើលអ្នកអស់គ្នាមើលទៅហ្នឹងហើយយ៉ាងនេះចូលស្មោនេះមួយដាក់មកអាចបាទអេពណ៌ចពោះលោកបាទចេញញ៉ាញ់តែម្ដងបាទនេះគឺបន្ថែមវាគេបន្ថែមឲ្យមួយនឹងពន្ធធោទី1ហ្នឹងហើយខ្ញុំអត់ចង់ប៉ុនខ្ញុំអត់ចង់លើកចេញតេះទេរកតាតាខ្ញុំទៅទូយ៉ាងណាក៏ចូលតែតេះដែរថ្ងៃដាក់បាន20លីត្រនេះ20លីត្រអាចដាក់បាន20លីត្រហ្នឹងហើយអត់ចង់លើកចេញទេបើតែរកតាតាចង់ទូកណាក៏ទៅតេះឲ្យមួយគាត់មើលថាម៉ាស៊ីនវាដំណើរការអត់ក៏មកថាយកទៅបញ្ហាអត់ចេញយកចេញយកចូលហ្នឹងហើយឥឡូវយើងលើកចេញពីក្នុងឡានហ្នឹងហើយអ្នកទាំងគ្នាឥឡូវយើងលើកចេញពីក្នុងកេះមកហើយនេះកេះរបស់វាហ្នឹងហើយដូចអ្នកទាំងគ្នាបានឃើញអញ្ចឹងហើយនេះផងវាចេញមកស្អាតចេះតែម្ដងបាទនេះនិយាយទៅអពុននេះគឺខ្ញុំបានប្រាំទាំងអស់គ្នាម្ដងហើយនេះគឺយើងមុននឹងបិឆេះគឺយើងពរុញវាមកខាងនេះមើលតែវារៀងចាប់ដើមចេះហើយយើងបើកវាមកខាងនេះពេញមកគឺវាដំណើរការធម្មតាហ្នឹងហើយហើយទីទៀតខ្ញុំនឹងធ្វើការយកប្រេងបាតយកមកដាក់បាទយកប្រេងបាតយកមកដាក់ហើយសាក់បិឆេះហ្នឹងហើយឲ្យលោកបងគាត់មើលហ្នឹងហើយហើយអានេះគេណែនាំមកយើងយើងប្រើដំបងគឺយើងដាក់ប្រេងបាតប្រើក្នុងរយៈពេល50ម៉ោងគឺយើងដូរប្រេងបាតម្ដងហ្នឹងហើយជាបន្តបន្តមកទៀតបានយើងចាប់ដើមដូរ100ម៉ោងគឺយើងចាប់ដើមដូរប្រេងបាតម្ដងទៀតណាហ្នឹងហើយឥឡូវយើងនឹងរៀបចំមើលសាកទេសទាំងអស់គ្នាហ្នឹងហើយអូខេហ្នឹងហើយអ្នកនរអស់គ្នាឥឡូវយើងបានប្រេងបាតនេះខ្ញុំជីមតូលទៅទិញមិញហើយសាំងធម្មតាហ្នឹងហើយគេយើងទៀតយើងនឹងចាក់ចូលក្នុងម៉ាស៊ីនហ្នឹងហើយអូខេហ្នឹងហើយអ្នកនរអស់គ្នាសម្រាប់ការចាក់ប្រេងបាននេះសូមណែនាំចាក់ប៉ុណ្ណឹងមកហ្នឹងហើយយើងមើលឃើញទឹកប្រេងបាតមកត្រឹមកហ្នឹងទៅបានហើយនេះឃើញទឹក30ខ្ញុំប៉ះទៅ33យើងចាក់មកត្រឹមហ្នឹងហើយបានហើយប្រេងបាតយើងមកចាក់ឲ្យហៀទេហ្នឹងហើយតែប៉ុណ្ណឹងមកបានហើយប្រេងបាតអូខេហ្នឹងហើយអ្នកនរអស់គ្នាឥឡូវយើងចាក់ប្រេងឲ្យអស់ហើយយើងមូបញ្ចូលវិញឲ្យអស់ហើយនេះបន្ទាប់មកយើងមើលនេះក៏ឃើញយើងឃើញបាត់ទេឃើញអត់ចឹងយើងដាក់បើកវាមកនេះមកយកបើកនេះសម្រាប់យើងបើកដំបងហ្នឹងហើយបើកអាហ្នឹងហើយនេះយើងបើកដូចគ្នានេះយើងបិទក៏បានដែរប៉ុន្តែវាអត់មានភ្លើងប៉ុន្តែយើងបើកមកសម្រាប់យើងប្រើភ្លើងតែម្ដងហ្នឹងហើយអានេះបើកខ្លាញ់ start ម៉ាស៊ីនហ្នឹងហើយហើយបានយើងកត្រាក់សម្រាប់កត្រាក់គឺយើងបើយើងកត្រាក់ដំបងវាយើងដាក់នេះមកខាងនេះមកហើយនៅពេលម៉ាស៊ីនដំណើរការឆេះគឺយើងរុញមកខាងវិញມັນវាឆេះធម្មតាហ្នឹងហើយនិយាយទៅ easy easy អូខេហ្នឹងហើយអ្នកនរអស់គ្នាឥឡូវម៉ាស៊ីនដំណើរការហ្នឹងហើយកត្រាក់ស្រួលមែនទេកត្រាក់តែ2ដងលើកដំបងហ្នឹងហើយគឺឆេះតែម្ដងបាទឥឡូវវាដំណើរការហើយ
ហើយយើងអាចមើលម៉ោងវាបានអឺយើងអាចមើលម៉ោងវាឆេះបានម៉ោងហ្នឹងគឺយើងដឹងហ្នឹងហើយបើគេចឹងវាដំណើរការឲ្យវាអូខេតែម្ដងបាទអូខេហ្នឹងហើយអ្នកនរគ្នាឥឡូវខ្ញុំបានធ្វើតេស្តរួចរាល់ហើយហើយហ្នឹងហើយគឺវាដំណើរការធម្មតាហ្នឹងហើយឆែកមើលហើយអស់ហើយហើយនិយាយរួមកត្រាក់ស្រួលមែនទែនបាទគឺកត្រាក់ដបងខ្ញុំយកមកដាក់ប្រេងបាទចាក់សាំងហើយកត្រាក់តាពីរដងគឺវាឆេះហ្នឹងហើយហើយបន្ទាប់មកគឺយើងកត្រាក់
share video ni mnyak moy phong nang hai je chong kra khun bye bye